ចាសអរគុណទស្សនិកជនយើងទៅចាប់អារម្មណ៍ព័ត៌មានមួយទៀតតកតងជាមួយនឹងអគារសិក្សាសាលាបឋមសិក្សាមួយកន្លែងនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនោះត្រូវបានសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការហើយ ក្រោមវត្តមានក៏ដូចជាការឧបត្ថម្ភនៃខវិការនឹងពីលោកជំទាវសៀនចាន់ហេងដែលជាប្រធានក្រុមហ៊ុនហេងអភិវឌ្ឍន៍ហើយអគារសាលាមត្តេយសិក្សានោះគឺមានឈ្មោះថាធនធានក្រុងតាខ្មៅដែលមានកម្ពស់4ជាន់ស្មើទៅនឹង12បន្ទប់មានទីចាត់ការ1បន្ទប់ មានបណ្ណាល័យមួយបន្ទប់មានសាប្រជុំមួយបន្ទប់មានថ្នាក់រៀន9បន្ទប់បានបំពាក់ដោយសម្ភារៈជាច្រើនទាំងក្នុងនិងក្រៅថ្នាក់ដោយមានក្រាលនៅស្មៅសបនិមិត្តមានទងរំអិលលេងសម្រាប់កុមារក៏ដូចជារូបភាពនៅលើជញ្ជាំងដែលជារូបភាពអប់រំរួមជាមួយនឹងពាក្យស្លោកមួយចំនួនផងដែរជាពិសេសគឺបានប្រែคล้ายទៅជាកន្លែងបណ្ដុះបណ្ដាសម្រាប់កូនក្មេងតូចៗដែលជាអំណោយរបស់លោកជំទាវសៀនចាន់ហេងដែលជាអគ្គនាយក ក្រុមហ៊ុនហេងអភិវឌ្ឍបានធ្វើការដាក់ឲ្យសម្ពោធប្រាប់ប៉ាស៊ីផ្លូវការហើយក៏មានការចូលរួមជាអធិបតីភាពផងដែរពីអាដាមបណ្ឌិតសភាចារហងជួនអរុនដែលជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាចាប់តាមការលើកឡើងគឺសាលានេះមានការឧបត្ថម្ភថវិកាដើម្បីធ្វើការសាងសង់និងរហូតដល់ជាងកន្លះលានដុល្លារសហរដ្ឋអាមេរិកឯណោះស្ថិតក្រោមការឧបត្ថម្ភដោយផ្ទាល់នឹងពីលោកជំទាវសៀនចាន់ហេងរួមជាមួយនឹងក្រុមគ្រួសារដែលបានចូលរួមចំ
ในการพัฒนาศาสนานี่คือเชียร์การพัฒนาธนาสำหรับการอบรมดอลศาสนาหนุ่มเซก็โดยเชียร์บทที่ด้าบอกบอกโอนในขนมตึกใดกรงตะขมาในผงได้ยังเคยท่าเมียนศาลาคือเมียนกาอบรมเฮเชียร์รวมเต๋อโกบมนองในการพัฒนาศาสนานี่คือดับใบบนดอกบนน้าให้มันบ่มปอนหรือก็ดับบ่มเป็นในเพียงควาจัดหลักประทายตดอลศาสนาหนุ่มเซก็โดยเชียร์พัฒนาตะเพียบออครูครูได้เชียร์เนี่ยบังเรียนในขนมศาลามาไต้นี่กวาดบานตัวเนื้อศาลามวยได้เมียนแหลกขณะปัจจัยกระเตสตองดาลรวมจมูกหนึ่งเครื่องปฏิคามาจำนวนเตี้ยแต่บานปอดชูในขนมศาลานี่ผ่องได้จ้ะ